នេះទៅបានច្បាស់ចំពោះសំណួរកម្ពុជាចែកផ្លូវគោកប៉ុន្មានប្រភេទត្រូវបានលោកគង់វិមានអនុរដ្ឋលេខាធិការនិងជានាយខុទ្ទកាល័យក្រសួងសាធារណការនិងដឹកជញ្ជូនបានបកស្រាយយ៉ាងច្បាស់ច្បាស់ចាស់ដូចដែលប្រិមត្តប្រកាសជាបានជ្រាបរៀបមកហើយដែលការពីពេលថ្មីៗនេះកម្មវិធីទូរទស្សន៍រស្មីហងមាស HD TV ក្នុងកម្មវិធី Heaven or Hell Cambodia បានយកសំណួរមួយមកសួរទៅកាន់លោកកៅសីហាដែលមានខ្លឹមសារថាយោងតាមសិភើវិញ្ញាសាជ្រើសរើសសម្រាប់ថ្នាក់ទី9តើនៅប្រទេសកម្ពុជាគេបែងចែកផ្លូវគោកជាប៉ុន្មានប្រភេទក្នុងនោះផងដែរជម្រើសចម្លើយមានដូចជា A 2ប្រភេទ B 3ប្រភេទ C 4ប្រភេទនិង D 5ប្រភេទហើយទន្ទឹមនឹងនេះផងដែរលោកកៅសីហាបានគិតយ៉ាងម៉ត់ចត់រួចរាល់អស់ហើយរួចលោកក៏បានជ្រើសយកចម្លើយ A គឺ2ប្រភេទផ្លូវថ្នល់និងផ្លូវដែកប៉ុន្តែបើជាចម្លើយរបស់កម្មវិធីដែលបានផ្ដល់មកវិញគឺចម្លើយ B 3ប្រភេទទៅវិញដោយតាមការបកស្រាយរបស់កម្មវិធីគឺផ្លូវជាតិផ្លូវខេត្តនិងផ្លូវរកបាលនៅឡាយកាលពីព្រឹកមិញនេះថ្ងៃទី30ខែកក្កដាឆ្នាំ2019ក្រោយពីមានការស្នើសុំពីសំណាក់មហាជនជាច្រើនរួចមកលោកមេរិទ្ធីក៏បានចេញធ្វើការបកស្រាយដោយលោកបានលើកឡើងតាមសំណួរចម្លើយភូមិវិជាថ្នាក់ទី9យកមកធ្វើជាអំណាចណាននៅក្នុងកម្មវិធីខាងលើប៉ុន្តែមតិមហាជនគឺមិនអាចទទួលយកបានការបកស្រាយរបស់លោកមេរិទ្ធីដែលធ្វើការបកស្រាយនោះឡើយដោយជាហេតុថាប៉ះពាល់ដល់ការសិក្សារបស់ក្មេងៗដែលកំពុងតែសិក្សាថាតើចម្លើយមួយណាដែលពិតប្រាកដជាមួយគ្នានេះផងដែរកុំឲ្យមានការមន្ទិលសង្ស័យបន្តទៀតស្រាប់តែលោកគង់វិមានអនុរដ្ឋលេខាធិការនៅជានាយខុទ្ទកាល័យក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហោះសារនៅលើគណនី Facebook Page ផ្លូវការរបស់លោកដោយបានធ្វើការបកស្រាយឲ្យដឹងថាចូលស្វែងយល់អំពីផ្លូវដើម្បីជៀសវាងការបកស្រាយផ្សេងៗខុសគ្នាផ្លូវគោកចែកចេញជា2ប្រភេទគឺមនយ័យផ្លូវលឿនទី1ផ្លូវថ្នល់ទី2ផ្លូវដែកហើយផ្លូវថ្នល់ចែកចេញជា4ប្រភេទគឺ1ផ្លូវជាតិទី2ផ្លូវខេត្តទី3ផ្លូវលំផ្លូវជនបទនិងទី4ផ្លូវរកបាលចំណែកឯកម្មនិគមគឺមាន3ប្រភេទគឺទី1ផ្លូវគោកទី2ផ្លូវទឹកនិងទី3ផ្លូវអាកាសអ្នកបកស្រាយខុសពីនេះសូមពិនិត្យផងដើម្បីកុំឲ្យមានការយល់ច្រឡំដល់មហាជនដោយរាប់អានចានេះគឺជាការលើកឡើងរបស់លោកគង់វិមានអនុរដ្ឋលេខាធិការនឹងជានាយខុទ្ទកាល័យក្រសួងសាធារណការនិងដឹកជញ្ជូនបានបកស្រាយនៅក្នុងគណនី Facebook Page ផ្លូវការរបស់គាត់ផ្ទាល់តែម្ដងចាឥឡូវនេះដែរគឺយើងមិនមានមន្ទិលសង្ស័យទេចាកុំឲ្យថាយល់ច្រឡំថាផ្លូវគោកបានបែកចែកចេញជា2ឬក៏ជា3នោះហើយចំពោះការបកស្រាយរបស់លោកតែម្ដងគឺមានតែ2ប្រភេទនោះទេដោយអ្វីដែលនាងខ្ញុំបានជម្រាបជូននៅក្នុងអត្ថបទនេះអញ្ចឹងចាគឺលោកបានដឹកឡើងថាមានតែ2ប្រភេទនោះទេដូច្នេះចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទជាបន្តតទៅទៅនឹងរកឯណាបានខ្លាចប្រពន្ធមិនស្អាតសេរីមុនជួយបង្ហាត់ក្បាច់ហាត់ប្រាណឲ្យប្រពន្ធបានយ៉ាងស្អាតមួយរយៈពេលចុងក្រោយនេះគេបានសង្កេតឃើញថាលោកខមរៈសេរីមុនដែលជាតារាចម្រៀងជួមុខប្រចាំព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យមហាជនមិនតិចអ្នកនោះទេច្រណែននឹងជីវិតគ្រួសារដែលពោពេញទៅដោយសេចក្តីសុខសុភមង្គលរបស់លោកហើយជាពិសេសបើទោះបីជារវល់ជាមួយនឹងការងារសិល្បៈស្ទើរតែដកឃ្លាមិនចង់រួចហើយយ៉ាងណាក៏ដោយក៏តារាប្រុសរូបនេះមិនភ្លេចផ្ដល់នូវសេចក្តីស្រឡាញ់ថ្នាក់ថ្នមដល់ភរិយាបណ្ដោះចិត្តថែមទាំងនៅបំពេញតួនាទីជាឧបករណ៍ល្អមួយរូបទៀតផងស្រាប់តែថ្មីៗនេះផងដែរលោកខមរៈស្រីមុនបានធ្វើរឿងមួយដោយមហាជនបានឃើញហើយពិតជាមានកូនចិត្តត្រណែននិងភរិយារបស់លោកជាមិនខានឡើយតាមរយៈ page Facebook ផ្លូវការរបស់លោកខមរៈស្រីមុនកាលពីប៉ុន្មានម៉ោងមុននេះបានបង្ហោះរូបភាពមួយសន្លឹកក្នុងសម្លៀកបំពាក់កីឡាបញ្ចេញសាច់ដុំរឹងមាំនៅកន្លែងហាត់ប្រាណឈរ selfie មុខកញ្ចក់យ៉ាងស្និទ្ធស្នាលជាមួយម្ចាស់ជីវិតហើយបន្ថែមពីលើនេះអ្វីដែលកាន់តែធ្វើឲ្យទេសនិកជនរាល់គ្នាចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺតារាចម្រៀងប្រុសលំដាប់កំពូលរូបនេះបានអមមកជាមួយសារដ៏មានអត្ថន័យយ៉ាងចាក់ដោតថាភរិយាខ្ញុំនិយាយថាបងឯងរឿងស្អាតអីតើឯងជួយបង្រៀនប្រពន្ធឲ្យស្អាតផងចាស់ហើយក្រោយពីឃើញរូបថតដ៏ផ្អែមល្ហែមរវាងលោកខមរៈសេរីមុននិងភរិយាមួយសន្លឹកនោះអមដោយសារដែលមានអត្ថន័យយ៉ាងជ្រាលជ្រៅបែបនេះហើយធ្វើឲ្យแฟนៗរាល់គ្នាពេញចិត្តស្ដោកនិងមានការជួយឡាចរហូតដល់ទៅជិត20,000នាក់ឯណោះហើយព្រមទាំងសរសើរដល់ការបំពេញតួនាទីស្វាមីយ៉ាងល្អនិងគួរយកជាគំរូទៀតផងចាចានេះគឺជាអត្ថបទមួយតាក់ទងទៅនឹងលោកខមរៈសេរីមុនបាននាំប្រពន្ធរបស់គាត់នឹងទៅហាត់ប្រាណដើម្បីឲ្យប្រពន្ធនឹងបានរៀងស្អាតដូចជាគាត់ផងដែរ
ចាសហើយចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចានឹងសូមបន្តជូនព័ត៌មានជាបន្តតទៅទៅនឹងកញ្ញាអ៊ីមីលីទំលេរឿង Facebook រកស្រីឲ្យតាតាតារាសម្ដែងវ័យក្មេងអ៊ីមីលីបានធ្វើការទំលេរ Facebook ខ្លាំងខ្លាយតែគេហៅថា fake account នឹងដែលបានយករូបថតរបស់នាងឆាតនិយាយរឿងព្រះផ្ដាស់អ៊ីមីលីបានសម្ដែងការហោះចិត្តនឹងបានប្រកាសមិនទទួលស្គាល់ Facebook ដែលបានប្រើប្រាស់រូបរបស់នាងឡើយ Facebook ដែលមានឈ្មោះថាណារ៉ាសួនបានប្រើប្រាស់រូបរបស់អ៊ីមីលីបានធ្វើការឆាតទៅកាន់គណនី Facebook ផ្សេងៗដែលបានធ្វើរឿងមិនគប្បីជាច្រើនហើយជាពិសេសបានប្រើប្រាស់សារស្វែងរកស្រីស្រីក្មេងៗសម្រាប់តាតាផងដែរសម្រាប់បញ្ហានេះបានធ្វើឲ្យមានការខំសម្បាពីម្ចាស់គណនីនានាដែលទទួលរងពីការប្រើប្រាស់ពាក្យពេចន៍មិនសមគួរទាំងនោះទោះបីជាយ៉ាងណាដោយបានឃើញនៅបញ្ហានេះតារាសម្ដែងអ៊ីមីលីបានចេញមុខមកបដិសេធមិនទទួលស្គាល់គណនី Facebook នោះមិនមែនជារបស់ខ្លួនឡើយតារារូបនេះបានបញ្ជាក់ថាខ្លួនមានតែគណនី Facebook តែមួយប៉ុណ្ណោះដែល Facebook របស់នាងគឺតែងតែផុសនៅសកម្មភាពនានារបស់នាងផ្ទាល់នាងបានបន្ថែមថានាងមិនដឹងថាម្ចាស់គណនី Facebook នោះជាអ្នកណាឲ្យប្រកាសនោះឡើយប៉ុន្តែនាងបានប្រកាសបដិសេធចោលជាសាធារណៈរួចហើយចាបើតាមអ៊ីមីលីគណនី Facebook នោះបានឆាតទៅគេដោយបង្កើតនៅរឿងជាច្រើនដែលនាងមិនបានដឹងខ្លួនតារារូបនេះហាក់មិនមានវិធានការឬផ្នែកច្បាប់ណាមួយឡើយដែលគ្រាន់តែធ្វើការប្រកាសតាមបណ្ដាញសង្គម Facebook ប៉ុណ្ណោះដើម្បីកុំឲ្យមហាជនមានការយល់ច្រឡំមកលើរូបនាងចា៎នេះគឺជាអត្ថបទមួយទាក់ទងទៅនឹងកញ្ញាអ៊ីមីលីក៏បានទំលាយរឿង Facebook ដែលយក Facebook របស់គាត់ហ្នឹងទៅរកស្រីឲ្យតាតាចា៎នេះគឺជារឿងមួយដោយហោហាត់មែនទែនចា៎ដែលបានយកaccount Facebook របស់កញ្ញានេះយកទៅធ្វើរឿងទាំងអស់នេះហើយនៅក្នុងនេះដែរកញ្ញាក៏បានប្រកាសឲ្យថាចំពោះ Facebook តខ្លួនរបស់នាងគឺតែងតែធ្វើការបង្ហោះពីសកម្មភាពរបស់នាងផ្ទាល់តែម្ដងចា៎ហើយចំពោះ account Facebook ណាផ្សេងហ្នឹងគឺនាងមិនទទួលខុសត្រូវនោះទេចា៎ហើយចំពោះអត្ថបទនេះដែរខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចា៎នឹងសូមបន្តជួបនៅព័ត៌មានជាបន្តតទៅទៅនឹងនៃមនីនិតខំប្រឹងស្ដារមុខក្នុងរឿងថ្មីដែលចាប់ដៃជាមួយអិនសុធាតារាទឹកភ្នែកនីមនីនាតចាប់ផ្ដើមបង្ហាញទឹកមុខស្រស់ថ្លាឡើងវិញជាបណ្ដាបណ្ដាហើយក្រោយពេលដែលសំណុំរឿងអតីតកូនដណ្ដឹងរបស់នាងលោកអងសូឡាងបានប្តឹងទារសំណងជំងឺចិត្ត $100,000ពីបាត់ឈរបោកទៅសាលាដំបងរាជធានីភ្នំពេញត្រូវបានស្ងប់ស្ងាត់ទៅវិញខណៈដែលលោកសូឡាងសង្ស័យមានអ្នកធំអន្តរាគមន៍នោះកញ្ញានីមនីនាតដែលសង្កំថតរឿងរនាតឯករបស់ផលិតកម្មចក្រវពេជ្រភាពយន្តនោះបានទទួលតំណែងថ្មីនៅទូរទស្សន៍បាយ័នតាមរយៈរឿងកូនប្រសាអ្នកនេសាទដែលនាងចាប់ដៃគូជាមួយនឹងលោកអិនសុធានេះជាការប្រឹងប្រែងស្ដារមុខឡើងវិញរបស់នីមនីនាតបន្ទាប់ពីប៉ះរឿងអាស្រូវស្នេហាកន្លងមកនាងបានបោះបង់តំណែងតួឯកជាច្រើនរឿងហើយថែមទាំងព្យាយាមគេចមុខពីកម្មវិធីអ្នកសិល្បៈមួយចំនួនទៀតផងព្រោះតែខ្មាស់គេយ៉ាងណាទាំងនេះមនីនាតនិងម្ដាយរបស់នាងអ្នកស្រីឌីសុភីលីបានអាងប្រាប់អ្នកកសែតស្របគ្នាថាគ្មានការព្រួយបារម្ភច្រើនរឿងគេប្តឹងប្រដៅនោះទេព្រោះរឿងនេះមានមេធាវីជាអ្នកចាត់ចែងតទល់ការចោទប្រកាន់ទាំងនោះហើយអ្នកស្រីសុភីលីថែមទាំងថាអ្នកដែលបានចោទថាកូនស្រីគាត់មានមន្ត្រីធំជួយបិទខ្ទប់រឿងនេះនៅតុលាការគឺជាចេតនាមិនល្អទៅលើកូនស្រីគាត់ថែមទៀតផងកញ្ញានីមនីនាតបានបរាជ័យក្នុងការចេញទៅរស់នៅអាមេរិកដោយសារ៉ែសក្កណាក្រោយពេលដែលនាងបរាជ័យស្នេហ៍ទុនពុនគ្នាពីបាក់ស្ដាមកមាត់ជាខ្លាំងកញ្ញានីមនីនាតដែលភ្ជាប់ស្នេហ៍ជាមួយនឹងពុះម៉ាយកែវកុសលនោះត្រូវតែតតារាសម្ដែងរូបនេះងាកទៅភ្ជាប់ពាក្យជាមួយនឹងអ្នកមេម៉ាយទ្របស្ដុកជាថកកែហាងកាត់ដេរមួយចោលបាត់ដោយចិត្តក្តៅដោយចង់ធ្វើស្រែតនក្តៅដីយកប្តីតនក្តៅចិត្តទើបមនីនាតភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងលោកអងសូឡាងដែលត្រៀមចេះលុយ $100,000រៀបការឲ្យផ្អល់មេជាផងតែមិនទាន់បានគ្រឿងឈុតកូនក្រមុំផងបែរជាត្រូវអតីតគូដណ្ដឹងប្តឹងឡើងតុលាការទាមទារសំណងជំងឺចិត្តដល់ទៅ$100,000ទៅវិញទើបធ្វើឲ្យតារាទឹកភ្នែកយំមិនចេញឡើយយ៉ាងណាគេជឿជាក់ថាការបរាជ័យស្នេហ៍ផ្ទួនផ្ទួនបែបនេះប្រកាសជាបង្ខំចិត្តឲ្យមនីនាតបោះបង់ការចង់ចេញទៅរស់នៅអាមេរិកហើយសម្រេចចិត្តជួញចិត្តជាងជួញឆ្ងាយដោយជ្រើសរើសប្រុសក្នុងស្រុកវិញម្ដងជាមិនខានចា៎នេះគឺជាព័ត៌មានមួយទាក់ទងទៅនឹងកញ្ញានីមនីនាតបានចាប់ផ្ដើមសារជាថ្មីនៅក្នុងរឿងថ្មីដែលចាប់ដៃគូជាមួយនឹងលោកអិនសុធា
ចាសចំពោះព័ត៌មាននេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe ក៏ដូចជាចូលរួមគុំកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា